So what we need to do is when we're connecting with people and giving them experience, we need to connect in their world. It's important. So before we started these sessions, Chandrath sent to me a listing of all of you and the type and the jobs that you had. So that helps us to know. So we need to know our audience, know the audience that you have and what they need. And that's helps us make an enjoyable experience. Then the other thing that we need, it says there, say it so it sticks. So if I say to you something like, oh, it's important to hire the right people if you're in HR or if you're a supervisor, if I tell you to hire the right people, yeah, you say, okay, well, that makes sense. But if I say, you've got to have a team, if I quote John Maxwell and say, you have to have a team that matches to match your dream, then that you remember that. I have to have a team to match my dream. That means something you will remember. If I quote myself and say, your success requires your action, you remember that. So we say things in a way that make people, that stick with people. Then the other thing, and Chandrath has mentioned this before, other people have mentioned this before, is people may not always remember what we say, but they will remember how we make them feel. So how we communicate is not only about the words that we say, but how we say them, the body language that we give, so that we have an experience where we connect with people. Chandrath, tell me what you want to add to this slide. Okay, thank you, Matt. So let me speak in Khmer. Yeah, sure. Yeah, thank you. Okay, អញ្ចឹងការដែលយើងចូលដល់ connecting practice number 3 និយាយអំពី experience នេះអ្វីដែលខ្ញុំចង់លើកមុនគេសម្រាប់បងប្អូនទាំងអស់គ្នាគឺពាក់ព័ន្ធទៅនឹង mindset ផ្នត់គំនិតរបស់យើងហេតុអីក៏ពាក់ព័ន្ធជាមួយនឹងផ្នត់គំនិតកាលដែលយើងប្រស័យតាក់ទងជាមួយនឹងបុគ្គលណាម្នាក់ជាពិសេសនៅក្នុង practice number 3 នេះគេនិយាយថា create an experience everyone enjoy បង្កើតបទពិសោធន៍មួយដើម្បីឲ្យមនុស្សគ្រប់គ្នាហ្នឹងគឺគាត់រីករាយអញ្ចឹងបើសិនបើបងប្អូនដែលមានផ្នត់គំនិតជាពិសេសរូបខ្ញុំកាលពីលើកមុនខ្ញុំតែងតែមានអារម្មណ៍ថាខ្ញុំអត់ចេះធ្វើឲ្យមនុស្សនៅជុំវិញខ្លួនខ្ញុំហ្នឹងមានការចាប់អារម្មណ៍មកលើខ្ញុំអត់អាចមានសមត្ថភាពធ្វើឲ្យគេរីករាយសប្បាយចិត្តអង្គុយស្ដាប់ខ្ញុំដោយរីករាយនៅពេលដែលខ្ញុំផ្សាយតាក់ទងមួយគាត់ខ្ញុំឲ្យតែពេលដែលខ្ញុំនឹកដល់រឿងហ្នឹងគឺខ្ញុំដកខ្លួនខ្ញុំចេញបាត់អញ្ចឹងទេនៅកន្លែងនេះបងប្អូនបានជ្រាបទាំងអស់គ្នាការដែលយើងនិយាយអំពី connecting principle is connecting is a skill បាទអញ្ចឹងគឺជាអ្វីដែលយើងអាចរៀនបានគ្រាន់តែថាយើងអត់ដឹងអំពីរបៀបធ្វើវាតែប៉ុណ្្នឹងអញ្ចឹងទេនៅកន្លែងនេះខ្ញុំចង់ជំរាបបងប្អូនទាំងអស់គ្នាថាទោះបីឲ្យបងប្អូនឥឡូវបកកាយនិយាយជាមួយមនុស្សក៏ដោយនិយាយជាមួយមនុស្សធ្វើឲ្យគេស្ដាប់ឲ្យគេចូលចិត្តស្ដាប់ហើយឃើញមុខយើងនៅពេលដែលយើងនិយាយលើកក្រោយគេចង់ស្ដាប់ខ្ញុំជឿថាមានបងប្អូនយើងបកកាយហើយតែមានបងប្អូនយើងខ្លះទៀតគឺខ្លាចហ្មងខ្លាចអត់ហ៊ាននិយាយជាមួយមនុស្សទេបាទខ្លាចនិយាយទៅគេអត់ស្ដាប់ខ្លាចនិយាយទៅគេអត់ចូលចិត្តខ្លាចនិយាយទៅលើកក្រោយគេលែងចង់និយាយជាមួយអីចឹងអត់ទេបងប្អូនគឺជាអ្វីដែលបងប្អូនអាចរៀនបានគឺជាអ្វីដែលយើងអាចរៀនបានអញ្ចឹងផ្ដើមចេញមុនដំបូងគេនៅកន្លែងនេះគឺបដូរផ្នត់គំនិតថាការដែលយើង connect ជាមួយនឹងមនុស្សគឺជារឿងមួយដែលយើងអាចធ្វើបានអញ្ចឹងថាតើយើងធ្វើបែបណា
ដើម្បីឲ្យយើងខ្លាយទៅជាមនុស្សម្នាក់ដែលគួរជាទីចាប់អារម្មណ៍នៅពេលដែលយើងព្យាយាម connect ជាមួយនឹងមនុស្សបាទនៅពេលដែលនិយាយថា connect ជាមួយមនុស្សបងប្អូនជ្រាបហើយបើសិនបើនៅក្នុងក្រុមគ្រួសារអ្នកណាខ្លះដែលបងប្អូនត្រូវ connect ហើយនឹងការ connect មិនមែន connect តែម្ដងជាប់រហូតទេបងប្អូនបាទវាប្រែប្រួលទៅតាមប្រធានបទដែលបងប្អូនចង់ប្រស័យតាក់ទងជាមួយគាត់អញ្ចឹង connect គឺត្រូវការគ្រប់ពេលវេលាទាំងអស់ថ្ងៃនេះបងប្អូន connect ជាមួយនឹងកូនបងប្អូន connect ជាមួយនឹងស្វាមីភរិយាបងប្អូនបានប៉ុន្តែមិនប្រកាសថាថ្ងៃស្អែកឬក៏ការស្អែកចូលដល់ការដែលយើងនិយាយអំពីវិស័យតាក់ទងអំពីប្រធានបទថ្មីគាត់នៅតែ connect ជាមួយយើងឯងអញ្ចឹងត្រូវការភាពប៉ិនប្រសប់របស់យើងក្នុងការរៀបចំនៅអ្វីដែលយើងនឹងប្រស័យតាក់ទងជាមួយគាត់ហើយនឹងយើងនឹងរៀបចំអ្វីខ្លះអញ្ចឹងដើម្បីធ្វើឲ្យคล้ายទៅជាបុគ្គលម្នាក់ជាទីចាប់អារម្មណ៍បាទនៅពេលដែលយើងធ្វើការប្រស័យតាក់ទងទី1គឺយើងត្រូវទទួលខុសត្រូវចំពោះអ្នកស្ដាប់នៅពេលដែលយើងនិយាយមិនមែនអ្នកស្ដាប់ជាអ្នកទទួលខុសត្រូវរឿងយល់ឬក៏មិនយល់ទេអ្នកនិយាយជាអ្នកទទួលខុសត្រូវថាតើគេស្ដាប់យើងយល់ឬក៏មិនយល់អ្នកចម្រៀងម្នាក់ដែលគេទទួលស្គាល់ថាច្រៀងទៅពីរោះមិនអាស្រ័យលើអ្នកចម្រៀងខ្លួនឯងនិយាយថាគាត់និយាយច្រៀងពីរោះទេគឺសំខាន់អ្នកស្ដាប់គឺគេស្ដាប់ថាពីរោះអញ្ចឹងបើសិនបើអ្នកចម្រៀងម្នាក់គាត់ច្រៀងឲ្យតែរួចហើយនឹងគាត់គិតថាគាត់ច្រៀងពីរោះហើយគឺជាការខុសនៅពេលដែលគាត់ចង់ច្រៀងចម្រៀងមួយបទឲ្យគេសរសើរថាពីរោះតើតែគាត់ដឹងថាអ្នកស្ដាប់ចម្រៀងដែលគាត់ច្រៀងហ្នឹងចង់ស្ដាប់អីអត្ថន័យបែបណាចង្វាក់បែបណាដូចគ្នាជាមួយនឹងពិធីការនេះឯងក៏ដូចគ្នាដែរបើសិនគាត់និយាយថាគាត់និយាយទៅរួចហើយគាត់អត់បានន័យថាគាត់ខ្វះការទទួលខុសត្រូវចំពោះអ្នកស្ដាប់ហើយអញ្ចឹងដើម្បីคล้ายជាបុគ្គលម្នាក់ដែល connect ហើយនឹងជាមនុស្សម្នាក់ដែលចង់ថាគេចូលចិត្តក្នុងការប្រស័យតាក់ទងលុះត្រាណាតែគេស្ដាប់យើងម្ដងហើយគេពេញចិត្តជាមួយនឹងបទពិសោធន៍ក្នុងការដែលជួបប្រស័យតាក់ទងមួយយើងលើកក្រោយគេជួបយើងទៀតបានគេជជែកជាមួយយើងអ្នកចម្រៀងម្នាក់គេស្ដាប់ម្ដងទៀតលុះត្រាណាតែគាត់ច្រៀងបទពិសោធន៍ច្រៀងលើកដំបូងហ្នឹងគឺច្រៀងពីរោះគេចង់ស្ដាប់លើកក្រោយច្រៀងគេស្ដាប់ទៀតតែបើសិនបើបទពិសោធន៍ដំបូងផ្ដល់ឲ្យគេអត់ចាប់អារម្មណ៍ច្រៀងលើកក្រោយក៏គេគិតថាអាចនឹងអត់ពីរោះដែរបាទអញ្ចឹងកន្លែងហ្នឹងគឺដូចគ្នាត្រូវចាំថានៅពេលដែលយើង connect ជាមួយនឹងបុគ្គលណាម្នាក់គឺយើងជាអ្នកទទួលខុសត្រូវចំពោះអ្នកស្ដាប់បាទអញ្ចឹងការដែលធ្វើឲ្យគេយល់បានគឺជាការទទួលខុសត្រូវរបស់យើងមិនមែនមានន័យថាឲ្យតែនិយាយចេញទៅដឹងតែគេស្ដាប់បានទេអញ្ចឹងទី1គឺត្រូវចាំថាយើងជាអ្នកទទួលខុសត្រូវចំពោះសារដែលយើងផ្ដល់ទៅអ្នកស្ដាប់ហើយនឹងចំណុចទី2 communicate in their world communicate in their world ភាសាតាក់ទងនៅក្នុងពិភពរបស់គាត់ចង់ន័យថាមនុស្សចងចាំតែអ្វីដែលគាត់គិតថាសំខាន់ទេគាត់មិនចងចាំនៅអ្វីដែលយើងគិតថាសំខាន់ទេយើងនិយាយជាមួយគាត់ស្រាប់តែខ្លួនយើងថាអាហ្នឹងសំខាន់ណាអាហ្នឹងសំខាន់ណាទាំងយើងអត់ដឹងថាតើបុគ្គលដែលយើងកំពុងតែភាសាតាក់ទងជាមួយនឹងគាត់គិតថារឿងហ្នឹងសំខាន់អត់ណាអញ្ចឹងបើសិនបើតែខ្លួនយើងគិតតែខ្លួនយើងនៅពេលដែលយើងផ្សាយតាក់ទងយើងគិតតែខ្លួនយើងថាអានឹងសំខាន់តែយើងអត់បានគិតថាតើអូឌៀនឬក៏អ្នកស្ដាប់ឬក៏ដៃគូសន្ទនារបស់យើងគាត់គិតថាសំខាន់ទេយើងនិយាយតែរឿងសំខាន់សម្រាប់យើងរហូតអញ្ចឹងវាធ្វើឲ្យលើកក្រោយក៏គេអត់ផ្សាយតាក់ទងជាមួយយើងដែរមិនជាទីចាប់អារម្មណ៍បាទมันបង្កើត experience ឲ្យគេល្អដែរបាទអ្នកចម្រៀងម្នាក់ដែលគាត់គិតថាគាត់ច្រៀងពីរោះទាំងគាត់អត់ដឹងថាអ្នកស្ដាប់នឹងស្ដាប់ទៅពីរោះអត់ផងបាទលើកក្រោយគាត់ច្រៀងគេមិនស្ដាប់ទៀតបាទចំណុចទី3បងប្អូនទាំងអស់គ្នាការដែលចាប់ដើមដំបូងគឺសំខាន់ណាស់ capture people attention from the start ដូច Mark ចាប់ដើមដំបូងអញ្ចឹងយើងមាន7 second to connect with people យើងមានពេលវេលាតែ7 second នៅក្នុងការ connect ជាមួយមនុស្សអញ្ចឹងការដែលយើងជួបបុគ្គលណាម្នាក់ពុបបំណងក្នុងការពិភាក្សាឬក៏ជជែកគ្នាអ្វីមួយបាទ first impression គឺសំខាន់ណាស់
បើសិនបើពេលដែលជួបគ្នាដំបូងហ្នឹងយើងរៀបអត់បានស្រួលទេបងប្អូនត្រូវដឹងថាគាត់ចាប់ដើម disconnect ជាមួយយើងបាត់ហើយនឹងបងប្អូនមកដល់សប្តាហ៍នេះបងប្អូនប្រកាសជាជ្រាបនៅពេលដែលខ្ញុំនិយាយថា disconnect នៅកន្លែងហ្នឹងចាប់ពីដំបូងហ្នឹងទៅទោះបីបងប្អូនត្រូវនិយាយអីទៀតក៏គាត់ស្ដាប់លេងឮដែរបាទมันខុសអីពីនៅពេលដែលយើង call ទូរស័ព្ទទៅដាច់សេវាប៉ាត់យើងនិយាយតែម្នាក់ឯងបាទអញ្ចឹងនៅពេលដែលយើងប្រស័យតាក់ទងជាមួយបុគ្គលណាម្នាក់គឺត្រូវតែចាប់ការយកចិត្តទុកដាក់របស់គាត់ហ្នឹងគឺពីដំបូងយកទៅតែម្ដងតាមរយៈអីបងប្អូនត្រូវដឹងថាការរៀបចំខ្លួនរបស់យើងបាទការរៀបចំខ្លួនរបស់យើងគ្រាន់តែស្លាប់មើលឃើញទៅគឺរឿងមួយនៅពេលដែលយើងញញឹមនៅពេលដែលយើងលើកដៃជម្រាបសួរនៅពេលដែលយើងចាប់ដៃនៅពេលដែលយើងសួរថាអ្នកសុខសប្បាយចិត្តទេបាទនឹងគឺសិតតែជាអ្វីដែលយើងត្រូវattention ឲ្យគេពីដំបូងហ្នឹងឲ្យបានបាទបើសិនបើជាអ្នកលក់វិញកន្លែងហ្នឹងរឹតតែសំខាន់បើសិនបើយើង draw attention អតិជនគោលដៅរបស់យើងអត់បានពីដើមទីហ្នឹងទេគេលែងស្ដាប់យើងហើយបាទអញ្ចឹងនៅកន្លែងហ្នឹងជាចំណុចមួយcapture people attention ហើយនឹងចំណុចទី4 say it so it stick និយាយវាដើម្បីឲ្យវាដក់ជាប់នៅក្នុងអារម្មណ៍បាទនិយាយវាឲ្យវាដក់ជាប់នៅក្នុងអារម្មណ៍ពេលខ្លះយើងសំណាងដែរហើយនឹងចូលមកដល់សម័យបច្ចេកវិទ្យានេះយើងមាន resource ច្រើនក្នុងការដែលយើងសិក្សាអញ្ចឹងពេលខ្លះមិនចាំបាច់តោះថាអូត្រូវនិយាយអីមួយយើងត្រូវរៀបចំធ្វើម៉េចនិយាយឲ្យវាត្រូវឲ្យមានភាពតាក់ទាញពេលខ្លះ quote បាទ quote សម្ដីដកស្រង់សុភាសិតរបស់បុគ្គលល្បីៗតែនិយាយយ៉ាងណាឲ្យវានិយាយឲ្យត្រូវហើយនឹងស្របពេលវេលាដើម្បីឲ្យគេចាំដូចពេលខ្លះនៅពេលដែលខ្ញុំណែនាំសហការីខ្ញុំថ្មីដែលគាត់ចូលតួនាទីក្នុងការដឹកនាំគេហើយនឹងគ្រប់គ្រងគេពាក្យដែលខ្ញុំតែងតែប្រើប្រាស់គឺ people don't care how much you know until they know how much you care នៅពេលដែលគាត់ចូលទៅលៀតមនុស្សថ្មីគឺខ្ញុំត្រូវតែណែនាំគាត់អញ្ចឹងដើម្បីឲ្យគាត់ដឹងថាមនុស្សគឺអត់ចាប់អារម្មណ៍នៅអ្វីដែលយើងចេះដឹងប៉ុណ្ណាឯងតើតែគាត់ដឹងថាយើងយកចិត្តទុកដាក់ចំពោះពួកគាត់ប៉ុណ្ណាសិនបានគាត់ចាប់ដើមយកចិត្តទុកដាក់ចង់ដឹងថាយើងចេះអីចង់ដឹងថាយើងមានបទពិសោធន៍ហើយនឹងសមត្ថភាពបែបណាខ្លះអញ្ចឹងកន្លែងហ្នឹងគឺវាសំខាន់ហើយនឹងពាក្យមួយទៀតសម្រាប់ខ្លួនខ្ញុំដែលខ្ញុំតែងតែឲ្យនិយមន័យហើយនឹងជាសម្ដីរបស់John C. Maxwell ទេនៅពេលដែលនិយាយអំពី integrity ខ្ញុំតែងនិយាយគាត់បានលើកឡើងថា I am who I am no matter where I am who I am with ខ្ញុំគឺជាខ្ញុំទោះបីខ្ញុំនៅកន្លែងណាឬក៏នៅជាមួយអ្នកណាក៏ដោយក៏ខ្ញុំនៅតែជាខ្ញុំហ្នឹងគឺនិយមន័យសុចរិតភាពអញ្ចឹងពាក្យពេចន៍ដែលយើងនិយាយចេញទៅគឺធ្វើយ៉ាងណាឲ្យវាប្រតិហើយនឹងស៊ីជាមួយនឹងស្ថានភាពខ្ញុំសូម share Twitter មួយជូនបងប្អូនបន្តិចពីព្រោះខ្ញុំមិនចង់មិនមែនក្នុងន័យផ្សព្វផ្សាយនយោបាយទេប៉ុន្តែខ្ញុំចង់ reflect ជូនបងប្អូនទាំងអស់គ្នាមើលពីព្រោះអ៊ុយក្រែននិងរុស្ស៊ីធ្វើឲ្យពិភពលោកចាប់អារម្មណ៍ខ្លាំង Mark I would like to share a little bit like quote from Zelensky that he say Sure. the right word in the right situation in a proper way that make people he say it and it stick yeah absolutely yeah okay ដូចនៅក្នុង Twitter នេះបងប្អូនខ្ញុំគិតថាបងប្អូនបានឃើញនៅក្នុង Twitter នេះនេះ Zelensky គឺគាត់និយាយនៅក្នុងការប្រជុំហៅប្រជុំអីអង្គការសហប្រជាជាតិគាត់បាននិយាយពាក្យមួយម៉ាត់នៅកន្លែងនេះគាត់និយាយថា without you we are alone ណានៅប្រជុំអង្គការសហប្រជាជាតិហ្នឹងគឺគាត់និយាយថា without you we are alone គាត់ចង់សម្ដៅទៅលើថាបើសិនបើអត់មានខាងប្រទេសដទៃនៅជាមួយគាត់អីទេគឺគាត់នឹងនៅតែឯងបាទអញ្ចឹងពាក្យសម្ដីមួយឃ្លានេះគឺ
គឺវាពិតជាដកជាប់ហើយនឹងវាធ្វើឲ្យអ្នកដែលស្ដាប់ទូទាំងពិភពលោកគឺពិតជាសំណោះសំណោយចំពោះគាត់មែនបាទហើយនឹងយើងមើល without someone to care about us all of us are alone បាទអញ្ចឹងនៅកន្លែងនេះចង់ឆ្លុះបញ្ចាំងបងប្អូនថាពាក្យសម្ដីដែលយើងនិយាយចេញទៅពេលខ្លះនៅពេលដែលយើងនិយាយខ្លីមានន័យហើយនឹងចំជាមួយនឹងស្ថានភាពគឺគេចងចាំបាទគេចងចាំហើយនឹងកន្លែងនេះក៏ខ្ញុំចង់ reflect ជូនបងប្អូនបន្តិចផងដែរយើងមើលសំបីតែអ្នកដឹកនាំកំពូលប្រទេសក៏នៅតែត្រូវការយកចិត្តទុកដាក់ពីអ្នកដទៃចុះតម្រាំតើសហការីរបស់យើងចុះតម្រាំតើប្រធានរបស់យើងគាត់ប្រកាសជាត្រូវការឲ្យយើង care អំពីគាត់ដែរមិនមែនបានន័យថាយើង care តែអ្នកក្រោមប្រកបយើងទេយើងក៏ត្រូវតែ care អ្នកខាងលើដែរអញ្ចឹងកន្លែងនេះខ្ញុំចង់បន្ថែមបង្ហាញជូនបងប្អូននៅកន្លែងហ្នឹងចង់ន័យថាគាត់ប្រកែ Zelensky គាត់ប្រកែក្នុងការ connect ជាមួយនឹង people គាត់ប្រកែខ្លាំងមែនតើដែល CNN គាត់និយាយថាអាច background គាត់កើតចេញមកពី performer ដល់ពេលអញ្ចឹងគាត់ប្រកែ connect ជាមួយនឹង audience បាទអញ្ចឹងនៅពេលដែលគាត់ lead ហើយនឹងស្ថិតនៅក្នុងសមានភាពមួយនេះគឺគាត់ប្រកែ connect ជាមួយមនុស្សមែនតើហើយនឹងមួយទៀតប៉ូលីសម្នាក់ដែលគាត់ដែលខ្ញុំផ្ញើជូនបងប្អូនក៏បងប្អូនមើលដែរប៉ូលីសហ្នឹងគឺគាត់រៀននៅសាលារបស់គាត់សាលាប៉ូលីសរបស់គាត់ពីរបៀប connect ជាមួយនឹងមនុស្សបាទហើយនឹងនៅតាមឡានរបស់គាត់នៅពេលដែលគាត់ធ្វើដំណើរទៅរកក្មេង autism មួយហ្នឹងបងប្អូនប្រហែលជាឮគាត់និយាយគឺគាត់ស្ដាប់ voice សលេងហ្នឹងដើម្បីសិក្សាអំពីក្មេងហ្នឹងមិនអីមិនបានគាត់ទៅជួបក្មេងហ្នឹងហើយនឹងគាត់ដោះស្រាយបញ្ហាហ្នឹងបានគាត់ connect បានជាមួយនឹងក្មេង autism បាទអញ្ចឹងនៅកន្លែងនេះខ្ញុំត្រឡប់មក slide របស់យើងវិញចង់ន័យថានៅក្នុង practice number 3 ហ្នឹងគឺ create an experience everyone enjoy ហ្នឹងមិនសំដៅទៅលើធ្វើឲ្យគេនិយាយទៅញញឹមសើចរហូត enjoy ហ្នឹងបានន័យថាគេចូលចិត្តស្ដាប់ពាក្យពេចន៍ស្ដាប់សម្ដីរបស់យើងណាបាទអញ្ចឹងនៅកន្លែងហ្នឹងនៅក្នុង connecting practice number 3 ហ្នឹងគឺ how to be interesting ហ្នឹងគឺមាន4ហ្នឹងណាហើយនឹងបើសិនបើបងប្អូនអាចរៀបចំធ្វើវាបានខ្ញុំគិតថាវាពិតជាប្រសើរហើយនឹងវាមិនពាក់ព័ន្ធជាមួយនឹងទេពកោសល្យពីកំណើតអីទេគឺជាអ្វីដែលយើងអាចរៀនបាន Okay Mark so we can continue to practice number 4 all right. Oh man, while you're talking, I'm thinking about all these things that have to do with these connecting practices. It's so fantastic. So the next thing, this fourth thing is connectors inspire people. Think about inspiring people. What inspires you? People need to know that we understand them, that we're focused on them, and that we have high expectations of them. One of my favorite places they used to be in Cambodia too. It was called Joma Bakery and Cafe, and they started in Laos. They're in Vietnam. They used to be in Cambodia, but they had to leave Cambodia. But one of the things I loved about Joma Bakery and Cafe is not only did they have the food and coffee I enjoy, but here's what they would say: good enough is not good enough. So just being good enough is not good enough. They always want to improve. They made these fantastic cookies. Their oatmeal cookies, I love them. They serve them fresh every day. If they are 2 or 3 days old, they throw them away because they want them to be great for people. So it's that high expectation. So now when I go to
every time I go to Joma Bakery and Cafe, I always get their apple pie. Their apple pie is like my grandmother made. It's so good because they have high expectations of what they do. So when I have high expectations of people, on a scale of 1 to 10, I expect them to be a 10. But I also let them know that I believe they can be a 10 and that we will give them tools to help them to be a 10. When I say a 10, that means that our standard is excellence. And so not only do I expect that of them, but they have to, you see what people see, they have to see that in me. I have to set an example of, if I expect you to be excellent, if you expect the people that you supervise to be excellent, they need to see that in you and me as well. The other thing they need to see is that we believe in what we are doing. We believe it. We're convicted. When it says our convictions, that means that we believe it so strongly. It's our vision. Our vision is, and our mission is powerful. What we are doing changes lives and makes a difference in the world. We want this world to be a better place. The reason, I have to tell you, the reason that I'm here today with you, well, on Zoom, one is because I can't be there in person with you, but the reason that I'm here today with you is because I believe that by spending time with you, I can add value to you and inspire you to be better. We want you to be better at the end of this course than you were at the beginning. We want you to have an opportunity to grow because of what we do. Then what do people feel? See, people need to know that you have confidence in yourself and that you have confidence in them. And quite frankly, the other thing is that people need to know that we appreciate them. We have an attitude of gratitude for what they do. There's no extra charge for what I'm going to tell you here, but there's 2 magic words that are free. And though in English, those words are thank you. In Khmer, those words it is arkun. In Vietnamese, it is cảm ơn. In Spanish, it is gracias. How much, when in the book, there's a famous book in America called The 1 Minute Manager. And the 1 Minute Manager, it talks about catching people doing something right. A lot of times, what we try to do, what we do is we become critical. We catch them doing something wrong. We tell them they're doing something wrong, and we criticize them. What we cannot ignore when someone does something wrong, and we want to take corrective action, but we also need to focus on catching people doing things right. And when we catch people doing things right, we need to praise them. When you get what you praise,
if you go to your, if you have an employee that works with you and they do something good with a customer and you praise them and say, oh, I love the way you handle that customer, or I love the way that you deal with people. I love the way that you smile and interact with your coworkers. I love that you're a valuable team member. When you praise people, when you praise me, when you thank me for doing something, it makes me want to do more of it. When I praise you, it also makes you want to do more of it. It's like we talked about the other day. When we smile at people, they smile back. When we have a positive attitude with other people, it helps them have a positive attitude as well. So we find the good and we praise the good. And all of these things added together, when people see that we understand them, we're focused on them, we care about them, we have high expectations of them, we set a good example, we have a vision for excellence, we express confidence in people, we express gratitude for people. All of those things, when you add them together, we have inspired people working with us. I get so excited when I think about the opportunities that you have to inspire the people around you, the people that you work with, your friends, even your children can be inspired by what they see their father and their mother do. Chandra, I know that you have some things to add here. Please, we don't, this is, I just have to tell you guys, what we're doing, this is not just a PowerPoint presentation. What does, if we remove the PowerPoint from the presentation, what this is, it's about growing and developing and inspiring and connecting. And we connect the way that we have connected with each other over these past 5 weeks is not because of PowerPoint presentation. It's because of our attitudes with each other. All right. So, Chandra, you talk now. Yeah, thank you, Mark. Okay. នៅក្នុង connecting practice ទី 4 នេះអ្វីដែលខ្ញុំចង់ឲ្យបងប្អូនកត់សម្គាល់មុនគេគឺ inspire ហើយនឹងនៅពេលដែលបានន័យថាមនុស្សដែលប្រកែភ្ជាប់ទំនាក់ទំនងគឺជាមនុស្សដែលប្រកែ inspire people ប្រកែ inspire people ប្រកែជំរុញលើកទឹកចិត្តមនុស្សអញ្ចឹងនៅកន្លែងនេះខ្ញុំចង់មុនពេលដែលទៅមុខទៀតខ្ញុំចង់និយាយរឿង inspire ហើយនឹងជាមួយនឹង motivation sometimes Mark in Khmer very we cannot inspire and motivation we translate in one word, so it's a little bit hard to differentiate the meaning. So I would like to explain the word inspire and motivate. Sometimes I'm afraid that they confuse that if you would like to inspire people, you have to give something like new phone to them or give them award to inspire us. It's not like that. Yeah, right, man. Yeah. Okay, អញ្ចឹងនៅកន្លែងនេះខ្ញុំចង់ជំរាបទៅបងប្អូនបន្តិចទៅលើ inspire ហើយនិង motivation បាទ motivation បងប្អូន motivation គឺចង់សំដៅទៅលើជាកម្លាំងជំរុញមួយដែរក្នុងអាការដែលឲ្យមនុស្សធ្វើអ្វីម្យ៉ាងបាទវាគឺជាកម្លាំងជំរុញមួយដែរប៉ុន្តែវាគឺជាកម្លាំងជំរុញមួយដែលអាចបើសម្រាប់កូនក្មេងវិញគឺជាកម្លាំងជំរុញមួយដែលយើងសាងផ្នត់គំនិតឲ្យមនុស្សខ្ញុំបើសម្រាប់ខ្ញុំគិតថាវារៀងអវិជ្ជមានច្រើនឲ្យខ្លាយទៅជាមនុស្សរៀងទន់ជ្រាយហើយនឹងខ្លាយទៅជាមនុស្សដែល
មានដោយសារខ្ញុំក្នុងវិស័យអប់រំមានយូរដែរដល់ពេលអញ្ចឹងខ្ញុំព្យាយាម advocate ច្រើនទៅលើ motivation ហ្នឹងបាទអាណាព្យាបាលខ្លះគាត់តែងតែគិតនៅក្នុងក្រុមគ្រួសារកូនបើរៀនលេខបានលេខ1ប៉ាឲ្យអានេះម៉ាក់ឲ្យអានេះណាទិញទូរស័ព្ទថ្មីឲ្យគាត់ព្យាយាម motivate កូនគាត់ចូលដល់សាលារៀននៅពេលដែលគាត់ប្រកួតប្រជែងបានលេខ1លេខ2លេខ3សាលាឲ្យរង្វាន់នៅពេលដែលគាត់ប្រកួតឧទាហរណ៍ថា competition លេខ1លេខ2លេខ3បានរង្វាន់នេះបានរង្វាន់នោះគាត់សប្បាយចិត្តអញ្ចឹងណានៅពេលដែលគាត់ប្រកួតឈ្នះគាត់បានរង្វាន់នឹងរង្វាន់នឹងល្អគឺគាត់សប្បាយចិត្តតែនៅកន្លែងហ្នឹងហេតុអីបានជាខ្ញុំថាវាជាផ្នត់គំនិតមួយធ្វើឲ្យមនុស្សទន់ជ្រាយហើយនឹងខ្លាយទៅជាមនុស្សមានលក្ខខណ្ឌពេលដែលគាត់ចូលក្នុងសង្គមការវិវត្តរបស់មនុស្សយើងគឺវិវត្តទៅ3ដំណាក់កាលនៅពេលដែលចូលទៅដល់សង្គមនៅទីមួយថាមនុស្សយើងតែទូចមកគឺត្រូវពឹងលើដទៃដើម្បីបញ្ញារបស់យើងឬក៏ជួយទៅផ្នែករាងកាយរបស់យើងតាំងពីទូចមកបញ្ចប់បាយបញ្ចប់អីដល់សប្បាយត្រូវការអ្នកមកលើជាមួយតែដល់ពេលចម្រើនវ័យធំទៅបងខ្លាចជាបុគ្គលម្នាក់ independent ហើយបុគ្គលឯករាជ្យដែលចេះញ៉ាំខ្លួនឯងចង់សប្បាយ Recording in progress. Okay, sorry, internet disconnection. Sorry. You see, when I lost internet connection, I speak alone. you don't hear me, and I speak alone. Okay. អញ្ចឹងខ្ញុំបន្តទៅមួយទៀតនៅខ្ញុំនិយាយថានៅពេលដែលចម្រើនវ័យកាន់តែចម្រើនបន្តិចម្ដងគឺមនុស្សព្យាយាមចាប់ផ្ដើមធ្វើអ្វីដែលឯករាជ្យបាទដែលឯករាជ្យហើយនឹងខ្ញុំឃើញកន្លែងការងារច្រើនណាស់គាត់រើសមនុស្សគាត់ចង់បានមនុស្សឯករាជ្យអញ្ចឹងណាបាទអញ្ចឹងទេគាត់ចាប់ផ្ដើមដូចថាបើសិនតែគាត់ចង់គាត់អបសុកគាត់ចេះមើលទូរទស្សន៍គាត់អបសុកគាត់ចេះអានសភៅគាត់ចេះជួបទៅជិះម៉ូតូដើរលេងចេះអីចឹងអញ្ចឹងនៅពេលដែលចម្រើនទៅគឺគាត់កាន់តែ independent ទៅហើយនឹងរឿងហ្នឹងតាមពិតខ្ញុំមានរៀង link ចូលទៅរៀងច្រើនទៀតពាក់ព័ន្ធទៅនឹងក្មេង autism ប៉ុន្តែខ្ញុំអត់និយាយនៅកន្លែងហ្នឹងទេពីព្រោះខ្ញុំចង់មានជាវេទិកាមួយបើសិនតែមានឱកាសជាសាធារណៈគឺខ្ញុំនឹងលើកប្រធានបទគេថាកូនខ្ញុំ autism ដែលវា link ជាមួយនឹង3ហ្នឹង dependent independent ហើយនឹងទៅមួយទៀតអីហ្នឹងហើយវាពាក់ព័ន្ធជាមួយនឹងវិច័យវិទ្យាប៉ុន្តែអាហ្នឹងវារៀងច្រើនបន្តិចនៅកន្លែងនេះខ្ញុំនិយាយថា independence អញ្ចឹងឃើញគាត់ចាប់ដើមឯករាជ្យហើយនឹងជាពិសេសក្មេងនៅពេលដែលគាត់ចូលដល់វ័យ10ឆ្នាំជាងបន្តិចឪពុកម្ដាយចាប់ដើមប្រមូលទៅណាគឺគាត់លែងចង់ទៅហើយដោយសារតែគាត់អាចសប្បាយខ្លួនឯងបានគាត់អាចបំរើផ្លូវអារម្មណ៍របស់ខ្លួនគាត់បានហើយអញ្ចឹងទេគាត់អត់ចាំបាច់ត្រូវការឪពុកម្ដាយនាំដើរលេងនាំដើរអីណាហ្នឹងគាត់ចាប់ដើម independent ហើយដល់ពេលចូលទៅដល់ក្នុងការងារ independent ជឿថាបងប្អូនទាំងអស់គ្នាអត់ត្រូវចង់ឲ្យថានៅពេលដែលបងប្អូនជាប់មនុស្សដែល independent ណាគឺបងប្អូននឹងពិបាកអារម្មណ៍ខ្លាំងនៅពេលដែលយើងឲ្យគាត់ថាអូខេអនឡាញសហការជាមួយបងប្អូននេះដើម្បីធ្វើការងារនឹងឲ្យបានជោគជ័យណាបើសិនបើអនឡាញឆ្ងល់អនឡាញទៅសួរបុគ្គលនេះសួរបុគ្គលនោះបងប្អូនជួបបុគ្គល independent បងប្អូនប្រកាសជាថប់ចិត្តនៅពេលដែលឲ្យគាត់ធ្វើការងារជាក្រុមគាត់ព្យាយាមដាច់ខ្លួនចេញគាត់ព្យាយាមធ្វើតែឯងគាត់ព្យាយាម isolate បាទអញ្ចឹងនៅពេលដែលចូលរីការងារវាត្រូវចូលដល់ដំណាក់កាលមួយគឺដំណាក់កាល interdependent គឺពឹងគ្នាទៅវិញទៅមក
តែផ្នត់កំណត់មួយហ្នឹងខ្ញុំអត់បន្ទោសសាលារៀនទេអាជារបៀបរបបដែលយើងចាប់ផ្ដើមសាងឲ្យកូនក្មេងមកហ្នឹងគឺសាងឲ្យកូនក្មេង independent យើងអត់បានគិតរហូតដល់នៅពេលដែលគាត់ចេញពីសាលាគាត់ត្រូវ independent ទេសាលារៀនបដោះគាត់ឲ្យទៅជាមនុស្ស independent មិនកាខ្លាយទៅជា selfish ទៀតតាមរយៈការប្រកួតប្រជែងលេខ1លេខ2លេខ3ហ្នឹងអ្នកលេខ1លេខ2លេខ3ត្រូវបានលើកទឹកចិត្តលេខ1លេខ2លេខ3គឺជា superstar នៅក្នុងសាលារៀនណាបាទចូលដល់ចំណុចមួយទៀតដែលខ្ញុំនិយាយរឿង motivation ហ្នឹងដែលខ្ញុំលើករឿង motivation នៅពេលដែលគាត់ចាប់ដើមចេញទៅធ្វើការងារគាត់ថាproject ហ្នឹងមួយគាត់ប្រឹងធ្វើការងារតើតាមេឲ្យរង្វាន់អីអានគាត់ប្រឹងបងប្អូនអាហ្នឹងផ្នត់គំនិតដែលខ្ញុំគិតថាវាជាប់នឹងខ្លួនណាហើយនឹងដែលខ្ញុំថាវាជាកត្តាដែលធ្វើឲ្យមនុស្សទន់ជ្រាយខ្លួនឯងខ្លាំងទៅបានអាស្រ័យលើអ្នកដទៃចូលបើខ្លួនយើងខ្លាំងយើងធ្វើឲ្យខ្លួនយើងខ្លាំងទៅមិនហេតុតែខ្ញុំថាជាមនុស្សទន់ជ្រាយតើតែអ្នកដទៃឲ្យអីបានប្រឹងធ្វើការតើតែអ្នកដទៃឲ្យអីបានធ្វើការបានល្អតើតែអ្នកដទៃលើកទឹកចិត្តបានប្រឹងធ្វើការងារឃើញអញ្ចឹងអាផ្នត់គំនិតហ្នឹងដែលខ្ញុំនិយាយថាវាមានតាំងពីតូចដែលពេលខ្លះចេញពីគ្រួសារទៅយើងអត់បានចាប់អារម្មណ៍ហើយនឹងផ្នត់គំនិតតែកាលណាវាជាប់វាដក់ជាប់លំបាកក្នុងការកែគាត់មកអញ្ចឹងនៅកន្លែងនេះការដែលយើងនិយាយអំពី motivation គឺនិយាយអំពីកត្តាខាងក្រៅយកមកជំរុញចិត្តយើងតែបើ inspire អត់ពឹងពាក់ទៅលើកត្តាខាងក្រៅទេគឺពាក់ព័ន្ធទៅនឹងកម្លាំងទឹកចិត្តយើងពីខាងក្នុង inspire កម្លាំងទឹកចិត្តពីខាងក្នុងរបស់យើងអញ្ចឹងបុគ្គលដែលប្រកែក inspire គឺជាបុគ្គលមិនមែនជាបុគ្គលដែលចូលចិត្តឲ្យរបស់របរឲ្យនំឲ្យណែកផ្ញើនេះផ្ញើនោះទេគឺជាបុគ្គលម្នាក់ដែលប្រកែកនិយាយបន្ទាប់ពីមានអ្នកណាម្នាក់មកនិយាយជាមួយគាត់រួចគឺមានសង្ឃឹមមានទឹកចិត្តប្រឹងប្រែងខ្លាំងហ្មងបុគ្គលហ្នឹងអត់ចាំបាច់ឲ្យរបស់អីទេអញ្ចឹងរូបមន្ត inspire នៅពេលដែលបងប្អូនចង់ inspire កូន inspire បុគ្គលិកក្រុមប្រកួតបងប្អូនក៏អាច inspire ប្រធានរបស់បងប្អូនបានដែរគឺរូបមន្ត3ហ្នឹងបាទគឺរូបមន្តដូចដែលបងប្អូនឃើញនៅក្នុង slide អញ្ចឹង what people know what people see what people feel ស្មើនឹង inspire បាទគឺបងប្អូនអត់ចំណាយលុយអត់ចំណាយកាក់ទេបាទតាមពិតខ្ញុំមានសភៅមួយដែលខ្ញុំកំពុងតែសរសេរដែរប៉ុន្តែអត់ទាន់បានបញ្ចប់វាបាទចំណងជើងរបស់វាហ្នឹង I do care ហើយនឹងនៅក្នុងចំណុចមួយនោះគឺខ្ញុំនិយាយមកបុគ្គលដែលត្រូវការ motivation ដើម្បីប្រឹងប្រែងធ្វើអីមួយគឺជាបុគ្គលទន់ជ្រាយខ្ញុំដាក់នៅកន្លែងនោះតែនៅកន្លែងនេះខ្ញុំចង់សម្ដៅលើថាតើមនុស្សត្រូវការដឹងអីដូចមកគាត់បង្ហាញរួចមកហើយខ្ញុំអត់ repeat អីទៀតទេបាទខ្ញុំគ្រាន់តែបកជូនសង្ខេបបន្តិចថាមនុស្សគឺគាត់នៅពេលដែលយើងរស័យតាក់ទងជាមួយគាត់គឺគាត់ចង់នៅពេលដែលគាត់មានអារម្មណ៍ថាយើងយល់ពីគាត់ណាយើងផ្ដោតទៅលើគាត់សប្បាយចិត្តដូចយើងអញ្ចឹងពេលខ្លះយើងពិបាកចិត្តយើងជួបរឿងសោកស្មាញយើងតែងតែនិយាយថាអត់មានពីណាយល់ពីយើងទេទោះបីប្រឹងនិយាយទៅគេមិនក៏គេអត់យល់ពីយើងដែរណាចុះបើសិនតែសុកមានបុគ្គលម្នាក់យល់អំពីយើងថាតើយើងសប្បាយចិត្តប៉ុណ្ណា inspire យើងប៉ុណ្ណាដែលមានមនុស្សយល់ចិត្តនៅក្បែរយើងបាទហើយនឹង inspire មួយទៀតគឺជា inspire ឲ្យមនុស្សមានក្តីសង្ឃឹម inspire ឲ្យមនុស្សមើលឃើញពីអនាគតអញ្ចឹងមនុស្សត្រូវការដឹងថាអ្នកមាន high expectation of them បាទគឺមានក្តីរំពឹងទុកខ្ពស់ចំពោះពួកគេបងប្អូនបើសិនបើបងប្អូនចិញ្ចឹមកូនបងប្អូនថាខ្លួនឯងនឹងចៅហ្មងគាត់នឹងចាប់ដើមយកអាពាក្យថាគាត់នឹងចៅគាត់នឹងជាក្មេងខ្សោយគាត់នឹងជាក្មេងតោះរៀនមិនចេះនឹងដាក់នៅក្នុងខ្លួនគាត់ហ្មងគឺគាត់អត់ប្រឹងទេគាត់នឹង stay បានន័យថាយើងបានដាក់ label យើងបានដាក់ផ្លាកឲ្យគាត់ថាគាត់គឺជាមនុស្សអញ្ចឹងហើយបាទ
ជាមួយនឹងបុគ្គលិកសារតែយើងនិយាយថាអនឯងខ្សោយក្នុងការធ្វើការងារជាមួយមនុស្សសម្ដីយើងជាមេពេលខ្លះដកជាប់គ្នាហ្មងគ្នាចាប់ដើមដើរទៅណាមកណាក៏មានអារម្មណ៍ថាគ្នាអត់ប្រកែកជាមួយមនុស្សគ្នាអត់ប្រកែកជាមួយមនុស្សអញ្ចឹងទេដូចខ្ញុំនៅក្នុង assignment មុនអញ្ចឹងដែលខ្ញុំថាធ្វើយ៉ាងណាមនុស្សគ្រប់គ្នាទាំងអស់គឺមានចំណុចខ្លាំងដាច់ខាតគឺត្រូវតែមានចំណុចខ្លាំងសំបីតែមនុស្សដែលយើងមើលឃើញថាទៀបមុខអាក្រក់អីយ៉ាងណាបើសិនបើឲ្យតែយើងព្យាយាមស្វែងរកចំណុចសរសើរគាត់នៅតែមានកន្លែងសរសើរអញ្ចឹងជួនកាលគាត់ទៀបជួនកាលសក់គាត់កញ្ញាញ់ជួនកាលសក់គាត់អីប៉ុន្តែភ្នែកគាត់ស្អាតអូណៃភ្នែកស្អាតជួនកាលភ្នែកគាត់សលៀងជួនកាលសក់គាត់អត់ស្អាតរាងគាត់អត់ស្អាតប៉ុន្តែច្រមុះគាត់ស្រួយស្អាតអីចឹងទៅអនឯងមានច្រមុះស្រួយស្អាតអីចឹងកន្លែងហ្នឹងខ្ញុំចង់ធៀបមកកន្លែង expectation ទៅមនុស្សវិញយើងដឹកនាំមនុស្សគឺយើងត្រូវតែមើលឃើញចំណុចខ្លាំងរបស់គាត់ហើយនឹងយើង inspire គាត់អនឯងអាចអនឯងបកកែខាងនឹងអនឯងអនាគតទៅនៅពេលដែលអនឯងប្រឹងប្រែងអញ្ចឹងអនឯងនឹងមានឱកាសនៅដើរនៅក្នុងផ្លូវនេះដែលជាតួនាទីសំខាន់នៅក្នុងស្ថាប័នគ្រាន់តែប៉ុណ្្នឹងគ្នាចាប់ដើមប្រឹង inspire មនុស្សហើយនឹងក៏ត្រូវមើលឃើញមនុស្សចង់មើលឃើញអី your conviction ភាពជឿជាក់របស់អ្នកបាទ your example បាទភាពជាគំរូរបស់អ្នកបាទយើងនិយាយនៅអ្វីដែលយើងធ្លាប់បានធ្វើស្រាប់តែយើងធ្វើអត់បានយើងទៅនិយាយក៏អត់ inspire គេដែរបាទហើយនឹង people need to feel your confidence in yourself and them បាទត្រូវការយើងដែលនិយាយហ្នឹងគឺមានទំនុកចិត្តខ្លួនឯងហើយនឹងមានទំនុកចិត្តលើពួកគេបាទហើយនឹង gratitude គឺសំខាន់ណាស់បាទគឺការអរគុណបាទដូចម៉ាកគាត់បានលើកឡើងហ្នឹងពីអរគុណហើយនឹងម៉ាកនៅពេលដែលគាត់ទៅប្រទេសណាគាត់ព្យាយាមភាសាដែលគាត់ចង់ចេះមុនគេគឺ thank you នៅពេលដែលគាត់ទៅវៀតណាមគាត់ចង់ដឹង thank you មកខ្មែរគាត់ចង់ដឹង thank you ទៅចិន thank you អីគេពីព្រោះពាក្យហ្នឹងគឺជាពាក្យដែលសំខាន់អូខេអញ្ចឹងនៅកន្លែងនេះខ្ញុំសរុបមកវិញបន្តិចដើម្បីឲ្យបងប្អូនយល់អំពី inspire ហើយនឹង motivation បាទអញ្ចឹង inspire គឺយើងអត់និយាយគឺវាដុសចេញពីខាងក្នុងជំរុញពីខាងក្នុងតាមរយៈនៅអ្វីដែលគាត់ដែលយើងដែលគាត់ដឹងអំពីយើងដែលគាត់មើលឃើញហើយនឹងដែលគាត់មានអារម្មណ៍ចំពោះការដឹកនាំរបស់យើងហ្នឹងឯងបាទអូខេ so អូខេអញ្ចឹងបើសិនបើបងប្អូនមានសំណួរអី note ទុកហើយនឹងចុងម៉ោងអាចសួរបានអូខេ if you have any question note it down and then by the end of our teaching you can ask yeah. Okay, let's move to the last practice. Oh my goodness. The last practice is credibility. And as we talk about this, I want to just ask ourselves some questions. The first question I have to ask myself is, am I the kind of person I want to be with? Would I want to hang around someone like me? Have I connected with myself? If there's something that I've done wrong, have I apologized or held myself accountable for that I've been wrong? Now, here's something about credibility. You heard Chandrith say and quote John Maxwell and others who have said, people don't care how much you know until they know how much you care. Well, after they find out that we care, they do care how much we know. When people find out how much you care, they do care how much you know. Because, and let me just explain that to you a little bit. Surely, over the last several weeks,
you understand that Chanareth and I care about you and your development, what we're doing. You know that we care about you, but you also then care that we know about leadership. If we're having a leadership development sessions and talking to you about connecting, you care that we know about how to connect. We have to deliver what we say we will do. And that's the last thing there. Then the other questions that we have to ask is, do I lead like I live? Am I honest? Am I vulnerable? Do I ask for help when I need it? Do I pretend that I'm smart about everything, or am I honest about I don't know everything? Some people try to they want to impress us with they're the smartest person in the room. If you or I are the smartest person in every room we go in, we need to change rooms. We need to go into a different room. We need to continue to grow and develop. Where it says, am I following the golden rule? That simply means, do I treat you like I myself would want to be treated? See, when the golden rule says, treat others like you would like to be treated yourself. Now, I like to just give you some final thoughts here. My wife is we've talked about adding value to people and that's one way that we connect with them. My wife is one of the best people at doing that. When she gets up in the morning, she thinks about where she is going that day, who she is meeting with, and whether she's going to the store, whether she's meeting someone for lunch, whether she's going to a meeting, she asks herself, how can I add value to the people there? How can we add value to the people that we come in contact with? Because when we give value and add value to other people, it also adds value to us. When I increase my value to you and then add value, then I'm able to add more value to you. When I help you become successful, it also helps me become successful. The last thing I want to mention to you is, what will people say about you when you leave? What will your legacy be? I mentioned that two of my sons are in banking. One of my sons is a vice president for a large Spanish-owned bank. It's called Santander, and this is his second time to work at Santander, and the first time maybe you've heard of a large company called Goldman Sachs. Goldman Sachs is an international finance banking company. My son got recruited to be away from Santander to be a vice president for Goldman Sachs. But he was in the middle of a major project for Santander when he was recruited. A lot of people, when they submit their resignation or decide to leave their current company to go to work for another company,
they kind of the last few days or weeks that they worked for the company they resigned from, they just kind of cruise through, don't work too hard. But my son, what he did is this project that he was involved in, he worked at it with diligence up until the very day that he left. He worked very hard for them. And he did such a good job of, in his final days at Santander before he left, he did such a good job that after he left, they sent him a bonus of thousands of dollars because they appreciated the work that he did. He could have been like most other people and not worked too hard his last several days, but because he worked diligently, they sent him thousands of dollars even after he left because of their appreciation. Then a year and a half later, when they had an opening for a vice president at Santander, at the Santander company, banking company, they recruited my son back. He came to their mind because of the way that he left. Now they recruited him at a much higher position for much higher pay because of his credibility, of his attitude, of his diligence in working. So even though he resigned before, they wanted him back, and he is now working back, and he's one of the leaders in the bank. So I just want to suggest to you that how we leave a meeting, how we leave a company, how we leave a customer, all of those things make a difference. They remember that, and we don't know how that's going to affect them and us in the future, because he added such great value to the company even as he was leaving, that when they had a better opportunity, they invited him back and paid him more. Does that make sense, Channer? Does that make sense to people? Yes, makes sense. So I just want to tell you that all throughout what we do, people are going to remember us. And the question is, how will they remember us? And if they remember us well, if they remember us in a good way, then you never know, but what there may be a great opportunity for us in the future as a result. And so that's the question I want to leave you with. Two questions I want to leave you with. Ask and challenge you. I want to challenge you to ask this question every day. How can I add value to the people that I come in contact with today? And then what will people say about me when I leave? Channereth, I know you have something to add here. While you guys are writing, I just want to express to you how much I've appreciated our time together, the comments that people have shared with me on Facebook. I feel like even though we couldn't be together in person, that even during these last 5 weeks, I feel like I have new friendships, and I appreciate that. I always appreciate your attentiveness, how engaged you have been,
this you guys, you have added value to me over the last 5 weeks, and I appreciate that. Okay, I turn thank it over you. to you. Yeah, thank you, Mark. Thank you. Okay, អញ្ចឹងនៅចុងក្រោយនេះចង់ជម្រាបបងប្អូននៅកន្លែង credibility សេចក្តីជឿទុកចិត្តនេះចង់បានថា9មេរៀនមុនគឺយើងនិយាយអំពី communication ហើយនិង connecting ក៏ប៉ុន្តែនៅចំណុចចុងក្រោយនេះគឺជាចំណុចមួយដែលអាចដែលធ្វើឲ្យអ្វីគ្រប់យ៉ាងដែលបងប្អូនព្យាយាម communicate ហើយនិង connect បាត់បង់ទៅវិញទាំងស្រុងនៅលើចំណុចមួយនេះបាទដែលនៅក្នុង practice number 5យើងនិយាយថា credibility is the currency that connector have អញ្ចឹងកាលណាយើងនិយាយអំពី currency យើងធៀបហាក់បីដូចជាលុយដែលយើងមានអញ្ចឹងណាអញ្ចឹងបើសិនតែយើងចាយអស់គឺអស់ហើយគេលែងជឿទុកចិត្តយើងហើយអញ្ចឹងដែលយោងនៅក្នុងការធ្វើសម្រង់មតិមួយគេថានៅពេលដែលបុគ្គល2នាក់ជួបគ្នា6ខែដំបូងការប្រស័យតាក់ទងគឺវាលុបបាត់ទៅលើសេចក្តីជឿទុកចិត្តហ្នឹងហើយឲ្យតែបុគ្គលនឹងប្រកែប្រស័យតាក់ទងគេអត់សូវគិតអំពីសេចក្តីជឿទុកចិត្ត credibility ហ្នឹងតែ6ខែក្រោយគឺគេចាប់ផ្ដើមគិតហើយអ្វីដែលអ្នកនិយាយអ្នកធ្វើបានអត់អ្វីដែលអ្នកថាខ្លួនគឺជាមនុស្សបែបណាអ្នកគឺជាបុគ្គលបែបនោះអត់ណាអញ្ចឹងនៅក្នុងនេះចង់និយាយថាវាជារឿងមួយសំខាន់ណាស់ដែលយើងបកកាយវិស័យតាក់ទងយើងបកកាយភ្ជាប់ទំនាក់ទំនងតែសំខាន់កាន់តែសំខាន់ជាងនឹងទៅទៀតគឺ who we are តែយើងគឺជានរណាយើងគឺជាបុគ្គលបែបណានិយាយត្រង់អត់បាទនិយាយដូចអ្វីដែលយើងបានរៀបរាប់អត់ហើយនឹងយើងបានធ្វើដោយអ្វីដែលយើងនិយាយអត់អញ្ចឹងទេនៅកន្លែងនេះគឺមាន credibility check ដើម្បីយើង check មើលខ្លួនយើងដើម្បីជៀសវាងកុំឲ្យយើងចាយលុយនឹងទៅអស់នៅអ្វីដែលយើងប្រឹងសំ6ខែហើយយើងអត់បានឆែកយើងចាយទៅស្អាអស់យើងអត់ដឹងខ្លួនបាទយើងអស់ជាមួយនឹងបុគ្គលម្នាក់ហ្នឹងដោយយើងអត់ដឹងខ្លួនណាចុះមិនបានយើងនិយាយទៅក្លែងស្ដាប់ចុះមិនបានយើងនិយាយទៅគេដូចជាអត់ចាប់អារម្មណ៍មិនបានហៅគេញ៉ាំកាហ្វេគេអត់ចង់ញ៉ាំជាមួយណាដោយសារតែយើង lose credibility អញ្ចឹងcommunication ហើយនិង connecting របស់យើងពីមុនមកគឺអស់ហើយបាទអញ្ចឹងអាសាឆែកខ្លួនយើងបាទអាសាឆែកខ្លួនយើងចំណុចទី1ដែលយើងឆែកខ្លួនយើងហ្នឹងគឺយើង connect with ourselves ណាយើងស្គាល់ចំណុចខ្លាំងចំណុចខ្សោយយើងស្គាល់ចំណុចល្អចំណុចដែលយើងត្រូវ improve ហើយនឹងយើងទទួលស្គាល់ថាវាជាគុណវិបត្តិហើយនឹងគុណសម្បត្តិខ្លួនយើងដែរតើតែយើងទទួលយកខ្លួនឯងបានអ្នកដទៃព្រមទទួលយកយើងណាចំណុចទី1ដែលយើងឆែកចំណុចទី2នៅពេលដែលយើងដឹងថាអាហ្នឹងជាចំណុចខ្សោយរបស់យើងអាហ្នឹងគឺជាបញ្ហារបស់យើងអាហ្នឹងគឺជាចំណុចមិនល្អរបស់យើងកែវាអត់បើសិនតែយើងអត់កែវាទេ6ខែក្រោយគឺយើងអាចនឹងចាយវាអស់ហើយបាទចំណុចទី3សំណួរទី3 accountable និយាយអីធ្វើនោះ accountable ទទួលខុសត្រូវហ្នឹងគឺនិយាយអីធ្វើនោះយើងបានធ្វើនៅអ្វីដែលយើងនិយាយអត់accountable and responsibility when we translate in Khmer the same but different meaning yeah អញ្ចឹងនៅពេលដែលយើងជាមនុស្ស accountable បានន័យថាយើងធ្វើនៅអ្វីដែលយើងនិយាយអត់យើងទទួលខុសត្រូវទៅលើអ្វីដែលយើងនិយាយ responsible បានន័យថាបន្ទាប់ពីយើងធ្វើសកម្មភាពដែលយើងធ្វើរួចចេញលទ្ធផលយើងទទួលវាអត់ទោះបីខុសក៏ដោយត្រូវក៏ដោយយើងហ៊ានទទួលវាអត់ប៉ុន្តែ accountable អ្វីដែលយើងនិយាយទៅហើយយើងបានធ្វើដោយអ្វីដែលយើងនិយាយអត់ do we live like I live ចំណុចទី4 you cannot give what you don't have អ្នកអត់អាចឲ្យនៅអ្វីដែលអ្នកមិនមានបានទេអញ្ចឹងអ្វីដែលអ្នកនិយាយណាអ្វីដែលអ្នកចែកម្លែកអ្វីដែលអ្នកណែនាំអ្នកខ្លួនអ្នកបានល្អហើយឬនៅបាទកុំណែនាំគេកុំឲ្យដល់ផ្ដល់យោបល់គេទាំងខ្លួនយើងមិនទាន់ដឹងនៅណាណី
ខ្ញុំឧទាហរណ៍មួយដែលគាត់ខ្ញុំឃើញគ្រូមួយគាត់បរៀនវគ្គទីគេខ្លាយទៅជាសិទ្ធិក្នុងរយៈពេល20ម៉ានថ្ងៃហើយនឹងទីតាំងរបស់គាត់នៅក្នុងបុរីមួយនៅផ្ទះរបស់គាត់នៅបុរីមួយនៅជាយពេញឆ្ងាយមែនតើហើយនឹងគាត់បរៀនវគ្គម៉ាន21ថ្ងៃខ្លាយទៅជាសិទ្ធិណាខ្ញុំទៅរៀនមិនកើតបាទអញ្ចឹងណាបើ21ថ្ងៃខ្លាយទៅជាសិទ្ធិគាត់ត្រូវមានវិឡានៅកណ្ដាលក្រុងបានត្រូវអញ្ចឹងណាបាទអាហ្នឹងខ្ញុំគ្រាន់តែឧទាហរណ៍ឯងបាទអញ្ចឹងចំណុចទី4គឺអញ្ចឹងហើយនឹងចំណុចទី5គឺនិយាយអ្វីដែលការពិតបាទកុំព្យាយាមនិយាយអ្វីដែលបានន័យថាទៀបជាងការពិតឬក៏ខ្ពស់ជាងការពិតនិយាយតែត្រឹមការពិតតែបើសិនជាយើងចង់តែងលំអបន្ថែមពាក្យបន្ថែមពេចន៍ដើម្បីស្ដាប់ឲ្យពីរោះ that's fine បាទចំណុចទី6យើងហ៊ានទទួលស្គាល់ថាហ្នឹងជាកំហុសរបស់យើងអត់យើងហ៊ានទទួលស្គាល់ថាហ្នឹងជាចំណុចខ្សោយរបស់យើងអត់នៅពេលដែលយើងទទួលស្គាល់យើងហ៊ានសារភាពវានៅមុខបុគ្គលិកឬក៏មនុស្សនៅក្រោមបង្គាប់យើងអត់មិនមែនតែមនុស្សនៅក្រោមបង្គាប់យើងទេសូម្បីតែប្រធានរបស់យើងថាតើយើងហ៊ានសារភាពអត់មិនអីចំណុចនេះខ្ញុំដូចជាអត់ច្បាស់យើងហ៊ាននិយាយយ៉ាងអត់មិនអីខ្ញុំធ្វើអាហ្នឹងខ្ញុំពិតជាកំហុសរបស់ខ្ញុំដែលខ្ញុំអត់បានយកចិត្តទុកដាក់ទៅលើចំណុចហ្នឹងយើងហ៊ានអត់ be vulnerable ចំណុចទី7នៅពេលដែលយើងចង់ឲ្យគេផ្ដល់ឲ្យតម្លៃឬក៏ចង់ឲ្យគេប្រតិបត្តិមកលើយើងបែបណាថាតើយើងប្រតិបត្តិទង្វើហ្នឹងទៅលើអ្នកដទៃនៅយើងចង់ឲ្យគេគោរពយើងគោរពគេនៅបាទហើយនឹងចំណុចទី8និយាយច្រើនគេអាចស្ដាប់ត្បូងប៉ុន្តែបើសិនអត់ចេញលទ្ធផលគឺនឹងបាត់បង់ហើយអញ្ចឹងព្យាយាមនិយាយអ្វីធ្វើនងហើយនឹង commit ឲ្យបាន result បើសិនបើហើយនឹងព្យាយាមកាត់បន្ថយការសន្យាដែលយើងគិតថាយើងមិនអាចរក្សាបានបើសិនបើយើងធ្វើការសន្យាទៅលើរឿងណាមួយដែលយើងរំពឹងថាយើងមិនអាចសម្រេចវាបាននិយាយគ្រាន់តែឲ្យគេសរសើរនិយាយដើម្បីគ្រាន់តែឲ្យគេសប្បាយចិត្តនៅពេលហ្នឹងវាស្មើនឹងយើងកំពុងតែហែកលុយcurrency របស់យើង credibility របស់យើងហ្នឹងហែកចោលហើយបាទអូខេអញ្ចឹងចប់តែប៉ុណ្្នឹងសម្រាប់8ចំណុចដែលយើងឆែក credibility របស់យើងហ្នឹងសំខាន់ហើយខ្ញុំជឿថាបងប្អូនទទួលបានអូខេអញ្ចឹងបើសិនបើបងប្អូនមានជាសំណួរចម្លើយអីបងប្អូនអាចសួរបានប៉ុន្តែមុននឹងសំណួរចម្លើយMark, because it is the last session and our participant 44, so I would like to request all of us to turn on camera so that we can take a screenshot all together, please. And after that, after screenshot, it's your time to ask us. Okay. បាទអញ្ចឹងសូមបងប្អូនបើកកាមេរ៉ាមួយបងប្អូនណាបាទបើកមួយថតទុកជាអនុស្សាវរីយ៍ណា I think today I have a question to ask them too. Oh, you have question to ask them. Wow. Okay. Okay, ready ខ្ញុំគិតថាបងប្អូនយើងខ្លះប្រហែលជាគាត់អត់អាចបើកបានអញ្ចឹងខ្ញុំសូម count ណាខ្ញុំ count down បាទ 5 4 3 2 1 say cheese together. Okay, thank you. Okay, so Mark, you said that you have question for them. Okay, so you ask them first and then give them. Yeah. My question is, will someone share with us something that they are going to do different or better to improve their connections with people after these sessions? Share something that has helped you that you are going to put into your life to connect better.
Nobody answer. Or maybe share something that was especially meaningful to you about what we've covered over the last few weeks. Okay. Anybody can answer my question? Somebody said, may I have your question again? So the first question was would you share with us something that you are going to implement, or maybe you have already implemented to help you connect better with people? I have some thing to say, Mark. Can I? Yes, please. Yeah, please. Okay. For me, I try to talk to people at their similarly to their level. You mean talk to people not above them or not below them, equal to them, so that I can connect better with them. And another point, say it over and over and over again. To reinforce it. Yes, reinforcement. Yeah, that's great. Thank you for sharing that with me. I think that 2 points can help my communication better. Arjun. There are many other points, but I just pick up those 2. Super. Thank you. Thank you. Okay, brother Lim Tu, please. Hello, sir. That's teacher. And I would like to say hello to everyone, and especially Mark. Good morning. Thank you very much for this. Yes, I learned a lot from YouTube. I'm also interested. I really interested in the inspiration equation. Okay, because I think that if I can inspire people, so I am the leader. Yeah, and I will use it in my life. And I also have 2 questions. 1 question and 1 request. My first question is that how can we set a proper expectation of a person? Yes, and I would like you to also share with us a good way to express our gratitude to a person without saying a word. I mean, yeah. Example, in a meeting, I would like to gratitude to share to express my gratitude to a good staff, but I don't want to say it directly. Yeah. Thank you very much. So I think when we set expectations for people, that starts actually even before they're hired. Before they're hired, we talk about our standards at our organization, our vision, even our job expectations. Then we give continual feedback to people. A lot of companies have what's called annual evaluation for that they do on their employees. There should never be a surprise on the annual evaluation, because we should have been, we shouldn't wait for a year to then say, oh, you need to do this better, or to praise it. We need to continually give people feedback. We need to catch people doing, like we said, catch people doing things right,
praise them for the good things they do. Then if in areas where they need to improve, we don't wait a long time to tell them. We talk to them honest. We talk about integrity all the time. We do people a disservice. It is not fair to people if we are not satisfied with the work they do, but we do not tell them. If there's something that I need to improve, please tell me. I need to know sooner rather than later. So I think so it's this continual feedback that we give to people, but we also have in our attitude in our organization and for ourselves is an attitude of continual growth. We want to continue, all of us continue to want to improve what we do. And so that's the standard that we have. What I'm doing, it's like what we talked about with Joma. Good enough is not good enough. We don't want to have employees who do just good enough, so we will not fire them. We want people to aspire to continue to improve, and that's the environment that we need to set in our organization. Refresh me on the second question. Yes, I would like you to share some good way that we can express our gratitude to other people without saying a word. Yeah. One way we can do is we can smile. I mean, we can be pleasant. We can have kind of this attitude of gratitude. The other thing, and I don't know why you don't want to say thank you with a word, but I think one of the things, even indirectly, we can say, you know, even though we are not all together here, I appreciate the things that I have appreciated, and Chanarith and I have commented after these sessions is we appreciate how people have been engaged and in these sessions have even asked us questions, who have commented about things that we've talked about over time. So I think the other thing that we can that expresses appreciation and belief is by having an environment where people can freely share. So if you're in a meeting, it's not just that either I or you are the talking head, but we have an environment where people feel like they can share their true feelings, and we ask them questions. I think it tells people we appreciate them when we ask them questions. Like, tell us how we can improve this. You have ideas. We value, I need your help. Also add to that, when I tell people I need their help, I want their opinion, I want their feedback. Although we're not directly saying thank you, it adds value to them when we demonstrate that to them that we care about what their opinion is. When we speak, one of the things that we ask, as Chanarith even asked already today, is what suggestions do you have about how we can improve what we do? So by the questions that we ask, by the things that by the
feedback we give, even if we don't say, oh, thank you, everybody. I really think that even when we give thanks, we shouldn't just say, oh, I appreciate you, but it needs to be sincere and specific. So if I just say, I appreciate you, well, what do you appreciate? You may say, well, what is it about me that you appreciate? So I need to be specific. It's like, if I say to you, wow, you did a great job of handling that customer, the way that when she came in here, she was angry, but then you solved her problem. That was fantastic how you did that. So when I'm specific with you about that, or about you know, your accuracy, I know I can always depend on you to provide accurate information. That is so meaningful to me. So those sorts of things add value to people. And when you praise, even when you praise them, it needs to be specific, not just, oh, you're doing a great job, but something specific about how they're doing that great job. I hope that's a little helpful. Yeah, thank you. My pleasure. Anyone else? Anyone else have a question, or they want to share? We're happy to have people share. Brother Panet, please. Yeah. Good evening, everyone. Good morning, Max. Okay, first of all, I would like to thank Max and Mr. Nadet for having us together in these 5-week sessions. Okay. Yeah. From my view, I believe that this 5-week session really give me experience. Okay, give me additional experience to add to my daily work life. Okay, I'm connecting with different people every day, from senior management to middle class managers and until blue collar workers. Yeah, so it's very important that you talk. One of the word I learned from this session is you talk their words, you speak their words. Yeah. Okay. So when we connect with people, we must understand their words. We talk their language. Yeah, speak in their language. We speak their language. You cannot use lecturer word to those blue collar workers so that they don't understand what the meaning is. Okay, of course we value them. They are really important. They are really asset to the organization, to the companies. We cannot run our organization without their presence. So everyone in the organization have their own values, their own unique skill, unique values. So I believe that from exercise number 1 to exercise number 12, they are applicable, and they really make my connecting more effective and more effective. I believe that. Thank you for those comments. You know, while you're talking, it reminds me of when I was executive director of a company. If I'm gone from my job for one day, no one misses me. But if the janitor or the person who empties the trash or cleans the building is not there for one day, everybody misses that person. So I need to realize the importance of even the janitor.
that's right. That's right, Mark. Like for example, like at the restaurant, sometimes you say we can say that security guard is based on the structure, they are the bottom one. Yeah. But without them, it will be hard for us to park our car or our motorbike. That's right. Yeah. Okay, មានទៀតទេមានបងប្អូនយើងនៅសារលើ15នាទីអញ្ចឹង Mark, can you stay with us 15 minutes more? Sure. I'm happy Okay. to. អញ្ចឹងដោយសារតែ last session ហ្នឹងអញ្ចឹងខ្ញុំគិតថាយើងនឹងបញ្ចប់នៅម៉ោង 9:15 អញ្ចឹងនៅសល់15នាទីទៀតបើសិនបងប្អូនដែលមានធរៈអត់អីទេបងប្អូនអាចអញ្ជើញបានតែបើសិនបងប្អូនដែលអាច manage time to stay together as or listen that's fine. Okay. តោះអញ្ចឹងមានបងប្អូនណាសួរចង់សួរឬក៏ចង់ចែកម្លែកបទពិសោធន៍នៅអ្វីដែលបងប្អូនទទួលបានអីទេបងប្អូនអាចលើកឡើងបានពីព្រោះដូចជំរាបបងប្អូនអញ្ចឹង care មិនមែនឬក៏ការយកចិត្តទុកដាក់មិនមែនមានតែមនុស្សក្រមប្រកបត្រូវការមនុស្សខាងលើទេឬក៏ការលើកទឹកចិត្តមិនមែនមានតែកូនសិស្សទេដែលត្រូវការពីគ្រូក៏ត្រូវការលើកទឹកចិត្តពីកូនសិស្សដែរអញ្ចឹងតែនៅកន្លែងនេះខ្ញុំចង់ឲ្យថាអ្វីដែលពួកយើងចែកម្លែកទៅបើសិនបើពួកយើងទទួលបានបងប្អូនអាចយកទៅអនុវត្តបានសំខាន់គឺយើងចង់ដឹងថាអ្វីដែលបងវាគឺជាកម្លាំងចិត្តសម្រាប់ពួកយើងច្រើនបាទពីព្រោះបើយើងនិយាយអំពីទំហំទឹកប្រាក់ដែលពួកយើងឆាយពីបងប្អូនចំពោះ Mark គឺ Mark គាត់មិនចានថាវាជាចំនួនតិចតួចណាស់ហើយនឹង Mark ក៏គាត់ជួយខ្ញុំដោយទឹកចិត្តដែរគាត់អត់មានទទួលអ្វីពីខ្ញុំអីទាំងអស់អញ្ចឹងណាបាទអញ្ចឹងតែអ្វីដែលយើងចង់បានគឺយើងចង់ឃើញបងប្អូនអរគ្នាយកអ្វីដែលជាពិសេសសម្រាប់ខ្ញុំឃើញបរិបទនៅស្រុកខ្មែរពិតជាត្រូវការវាខ្លាំងអញ្ចឹងណាបាទអញ្ចឹងបានខ្ញុំគិតថាត្រូវតែស្វែងរកពេលវេលាណាដើម្បីធ្វើវាឲ្យបានទៅទោះបីមិនបានទៅច្រើនក៏ទៅមួយជំហានម្ដងអញ្ចឹងបើសិនបងប្អូនមានបទពិសោធន៍ដែលយកទៅអនុវត្តបានជោគជ័យបែបណាបងប្អូនអាចជួយចែកម្លែកគ្នាបន្តិចមកឬក៏មានសំណួរក៏បងប្អូនអាចសួរបានដែរដោយសារតែយើងរៀនអំពី connecting អញ្ចឹងខ្ញុំសូមចុចឈ្មោះហ្មងទៅហើយនឹងខ្ញុំគិតថាបងប្អូនក៏ពីព្រោះនៅកន្លែងមួយគេដាក់ថា lead what you live ចង់ន័យថាយើងបរៀនអ្វីដែលយើងអាចធ្វើបានអញ្ចឹងសម្រាប់នៅក្នុងនេះខ្ញុំមានសហការីខ្ញុំម្នាក់ដែលគាត់ធ្វើការជាមួយខ្ញុំយូរគួរសមបាទអញ្ចឹងចង់ឲ្យគាត់ reflect បន្តិចមិនដឹងថាគាត់បានស្ដាប់អត់ទេប៉ុន្តែសូមគាត់បន្តិចនិយាយការពិតទៅណាពីខ្ញុំចង់ឲ្យចែកម្លែកអំពីបទពិសោធន៍ការងារវិញមិនសំដៅទៅលើបទពិសោធន៍នេះរៀននេះបទពិសោធន៍ការងារថាតើការបំពេញការងារជាមួយគ្នាបែបណាសូមបងពិសីបង Okay, Mark, I would ask Miss Pisay is my former colleague, so I would like her to say some word about reflect my working style that she used to have with me to our participant. បងពិសីញូតមើលឆៅអត់អីយ៉ាងនេះចេញអូខេតោះអានញូតផងបងចាជាធំសូម I would like to say thank you Mr. Mark and Mr. Lichan let me speak in Khmer okay
តាមបទពិសោធន៍ដែលខ្ញុំមកធ្លាប់ធ្វើការជាមួយអូនតែខ្ញុំតែងឃើញការលើកទឹកចិត្តនិងការឲ្យតម្លៃរបស់អូនគឺតែងតែប្រើពាក្យថាជួយចាហើយយើងធ្វើទាំងអស់គ្នាយើងទទួលសមិទ្ធផលទាំងអស់គ្នាគឺអូនតែងតែប្រើពាក្យយើងនឹងជួយហើយការទទួលផលគឺយើងទទួលទាំងអស់គ្នាហើយខ្ញុំសង្កេតឃើញថាការដែលខ្ញុំធ្វើការងារជាមួយអូនមានអារម្មណ៍សប្បាយរីករាយក្នុងការធ្វើអត់ស្គាល់យប់ស្គាល់ថ្ងៃអីព្រោះសប្បាយចិត្តចង់ធ្វើព្រោះអូនប្រើពាក្យថាយើងជួយដើម្បីទទួលបានលទ្ធផលល្អទាំងអស់គ្នាហើយខ្ញុំក៏ទទួលយកនៅការរៀននៅថ្ងៃនេះក៏ដូចជាបទពិសោធន៍ដែលបានទទួលពីខាងអូនកន្លងមកហ្នឹងយកមកធ្វើជាមួយនឹងការងារគ្រប់គ្រងជាក់ស្ដែងគឺយើងតែងតែឲ្យតម្លៃទៅនឹងជុំវិញខ្លួនតាមរយៈការគ្រប់គាត់សួរនាំគាត់តាំងពីមាត់ទ្វារទៅដែលអូនតែងតែចែករំលែកថាតាំងពីមាត់ទ្វាររហូតដល់ក្នុងនេះគឺយើងនិយាយអំពីលំដាប់អ្នកដែលគាត់ធ្វើការតាំងពីគណៈតូចរហូតទៅដល់ដែលគាត់ជាគណៈគ្រប់គ្រងយើងដូចគ្នាចាយើងតែងតែសួរស្ដីតែងតែគ្រប់គាត់ហើយការឲ្យតម្លៃរបស់ពួកគាត់ក៏គាត់ឲ្យតម្លៃមកយើងដូចគ្នាគ្រប់លំដាប់ថ្នាក់អញ្ចឹងផងដែរចាខ្ញុំសូមជូនជាយោបល់ចែករំលែកប៉ុណ្ណឹងសូមអរគុណបាទអរគុណបងអរគុណបាទបងការងារបច្ចុប្បន្នគាត់នៅសាលាអន្តរជាតិមួយហើយនឹងមុននឹងសាលាអន្តរជាតិហ្នឹងគាត់នៅជាបង admission manager នៅ Southbridge ណាចាអូខេអរគុណបងណាសូមផងដែរតើតើបទពិសោធន៍ដែលបានទទួលពីអូនហ្នឹងគឺខ្ញុំអាចចង់ជំរាបថាគឺអាចធ្វើបានគ្រប់ទូនាទីមុខតំណែងតាមរយៈដែលបានទទួលបទពិសោធន៍បានន័យថាយើងអាចសម្របខ្លួនទៅលើគ្រប់ទូនាទីតែម្ដងដែលយើងអាចធ្វើទៅបានហើយសង្កេតឃើញថាខ្ញុំចេញពីកន្លែងមួយទៅកន្លែងមួយគឺសុទ្ធតែទទួលបានការទទួលស្គាល់ពីគណៈគ្រប់គ្រងផ្ទាល់ខ្លួនចា៎បាទអរគុណបងអរគុណតាមពិតពឹងពាក់ទៅលើសមត្ថភាពរបស់បងដែរទេអញ្ចឹងណាគាត់ថាខ្ញុំចាំចំណុចមួយដែលពេលខ្លះនៅពេលដែលបងទៅធ្វើការងារដែលរៀនចេញពីបទពិសោធន៍បងបន្តិចបងតែងតែរៀន concern តែនៅពេលដែលយើងទៅកាន់ទូនាទីណាមួយជាអ្នកដឹកនាំគេពេលខ្លះ level ហ្នឹងវាលើសពីជំនាញបច្ចេកទេសប៉ុន្តែអ្វីដែលសំខាន់គឺជំនាញមនុស្សដែលយើងអាចឲ្យគេធ្វើការងារនៅអ្វីដែលយើងចង់បានអូខេចាត្រឹមត្រូវចាបាទអូខេមានទៀតមានបងប្អូនយើងណាទេមិញដោយសារស្ងាត់ទេខ្ញុំអញ្ជើញគាត់ឡើងនិយាយមួយទៅបាទអញ្ចឹងសិនមានបងប្អូនមានអាចអនុញ្ញាតហើយនឹងលើកឡើងបានណាយើងនៅសល់10នាទីទៀតអត់មានទេខ្ញុំសូមលើកបន្តិចបងប្អូនលើកបន្ថែមបន្តិចទៀតតាមពិត connecting របស់យើងហ្នឹងក៏ពាក់ព័ន្ធទៅនឹង parenting ដែរណា parenting ដែរខ្ញុំគ្រាន់តែ insert តែបន្តិចទេបើវាអាចខ្ញុំគិតថាអាចនឹងមានប្រយោជន៍ខ្លះសម្រាប់បងប្អូនដែលមានកូនតូចឬក៏ត្រូវធ្វើការងារជាមួយក្មេងតូចដែលខ្ញុំនិយាយរឿង dependent independent ហើយនិង interdependent កូនក្មេងដែលគាត់នៅជាមួយនឹងបច្ចេកវិទ្យាច្រើនណាគឺគាត់ផុតពីដំណាក់កាលទី1នេះផុតពីdependent នេះដែលដំណាក់កាលរបស់ជីវិតមនុស្សទី1គឺគាត់ត្រូវការមនុស្សដើម្បីពឹងអាស្រ័យជាលក្ខណៈបញ្ចុកចំណីអាហារជាលក្ខណៈលេងជាមួយគាត់និយាយជាមួយគាត់បលែងជាមួយគាត់ប៉ុន្តែដោយសារតែកត្តាមួយចំនួនដែលអាណាព្យាបាលគាត់គិតថាគាត់រវល់គាត់ហត់ពីការងារគាត់អីចឹងទៅគាត់អត់សូវចំណាយពេលវេលានៅជាមួយកូនទេគាត់បោះតែ smart device ឲ្យកូននឹងនៅតែជាមួយ smart device ពេលខ្លះគាត់រវល់គាត់ឲ្យក្មេងនៅមើលគាត់ឬក៏យាយតានៅមើលគាត់អីចឹងយាយតាគាត់រៀងហត់ដែរឲ្យលេង iPad ឬក៏ឲ្យលេងទូរស័ព្ទដល់ពេលក្មេងនឹងនៅជាមួយ device នឹងរហូតយូរទៅគាត់ខ្លាយទៅជាក្មេង independent ហ្មងគាត់ម្លងអា step dependent ហ្នឹងគាត់ទៅជា independent ហ្មងនៅពេលដែលគាត់ទៅ independent ហ្មងគាត់លែងស្គាល់ភាសាមនុស្សហើយគាត់លែងអា social skill របស់គាត់ហ្នឹងគឺដាច់បាត់ហ្មងគាត់លែងចេះភាសាមនុស្សគាត់អត់ដឹងថាមនុស្សនៅពេលដែលឪពុកម្ដាយខឹងនឹងអារម្មណ៍បែបណា
សบายចិត្តបែបណាណាស្រែកដាក់គាត់អារម្មណ៍បែបណាគាត់អត់យល់អីទាំងអស់គាត់អត់យល់ពីភាសាមនុស្សហ្មងអញ្ចឹងនៅពេលដែលគាត់ដាច់កម្រិតមួយហ្នឹងធ្វើឲ្យឪពុកម្ដាយ connect ជាមួយកូនគាត់អត់បានទេ connect អត់បានហ្មងអញ្ចឹងណា connect អត់បាននៅពេលដែល connect អត់បានកូនហ្នឹងក៏កម្រចេះនិយាយអត់លេងជាមួយអ្នកណាអត់លេងអីទាំងអស់ហើយនឹងមួយទៀតដែលប៉ះពាល់ដៃគាត់ដែរពីព្រោះក្មេងកើតមកវាត្រូវគេហៅ fine motor skill ដើម្បីនេះក្មេងគាត់កាន់ញ៉ែនៅពេលដែលគាត់កាន់យូរទៅគាត់ក្តោបបិចហើយនឹងខ្មៅដៃអត់រួចទេអញ្ចឹងនៅពេលដែលគាត់អាយុ3ឆ្នាំ4ឆ្នាំនៅពេលដែលចាប់ដើមរៀងយកគាត់ទៅដាក់សាលាគេចាប់ដើមតេស្តឲ្យកាន់ខ្មៅដៃគឺគាត់កាន់អត់ជាប់ទេមូលហេតុដែលគាត់កាន់អត់ជាប់គាត់អត់មានសាច់ដុំរៀមដៃទេដៃរបស់គាត់គឺអាចក្តោបបានអញ្ចឹងទេហើយនឹងនៅពេលដែលនិយាយអីទៅស្ដាប់អត់បានកូននឹងគឺទៅដល់ឡែកតែភពតែមួយអីតែមួយការៈហ្នឹងគឺស្តៀងជាមួយនឹង autism ខ្លាំងមែនតើស្តៀង autism បាទហើយនឹងគាត់ឆាប់ឆេវឆាវទៀតបាទគាត់ឆាប់ឆេវឆាវអញ្ចឹងអាការៈវាស្តៀង autism មែនតើប៉ុន្តែក្មេងហ្នឹងគឺអាចជួយបានបាទតែអ្វីដែលសំខាន់នៅក្នុងបរិបទស្រុកខ្មែររបស់យើងកាលណាចូលទៅក្នុងរោគសញ្ញាបែបហ្នឹងគាត់តែងតែវិនិច្ឆ័យថាក្មេងហ្នឹង autism ពេលខ្លះបញ្ជូនគាត់ទៅសាលា autism ពេលខ្លះសាលាខ្លះអត់ហ៊ានទទួលទេថាកូនហ្នឹង autism ម្ដាយអត់សូវយល់ដឹងអំពីប្រវត្តិកូនគាត់ដែរគាត់ថាកូនគាត់ហ្នឹង autism បាទអញ្ចឹងយើងសួរថានៅពេលដែលក្មេងម្នាក់កើតមកអត់ autism ផងតែដោយសារតែរបៀបចិញ្ចឹមរបស់យើងវាធ្វើឲ្យកូនយើងជាប់ឈ្មោះ autism បាទអញ្ចឹងតាមបទពិសោធន៍ដែលខ្ញុំធ្លាប់ធ្វើកន្លងមកនៅសាលារៀននៅអីហ្នឹងខ្ញុំតែងតែព្យាយាមឲ្យគ្រូអត់ធ្មត់ព្យាយាមជួយគាត់ខ្ញុំប្រើពាក្យថាជួយគាត់ជួយកូនក្មេងពីព្រោះនៅពេលដែលខ្ញុំជួបបញ្ហាបែបហ្នឹងជាទូទៅបើនិយាយអំពីសាលាគេកម្រទទួលកូនក្មេងណាដែលនិយាយអត់ចេះស្ដាប់ខឹងឆេវឆាវអីហ្នឹងគឺគេកម្រទទួលដោយសារវាពិបាកបាទតែនៅពេលដែលខ្ញុំជួយកូនក្មេងបានខ្ញុំមានអារម្មណ៍ថាពេញចិត្តខ្លាំងមែនតើក្មេងខ្លះហ៎បងក្មេងខ្លះនៅពេលដែលគាត់ខឹងគាត់ទះមុខខ្លួនឯងទេទះឡើងក្រហមមកហើយនឹងគាត់អត់ដឹងឈឺទេគាត់ទះហើយគាត់ស្រែកមកអ្នកណានិយាយអីក៏គាត់អត់ចាប់អារម្មណ៍ដែរអញ្ចឹងហើយដៃគាត់កាន់បិចកាន់ខ្មៅដៃគឺកាន់អត់ជាប់ទេអញ្ចឹងនៅពេលដែលចូលមកដល់សាលាយើងចាប់ដើមជួយគាត់អីគាត់ឲ្យមានការសហការពីឪពុកម្ដាយអត់គិតរឿងរៀនអង់គ្លេសឬក៏និយាយចិននិយាយដាច់ខាតគឺនិយាយខ្មែរមកដល់សាលាក៏កុំរំពឹងថាពួកយើងនិយាយអង់គ្លេសអីដែរធ្វើម៉េចឲ្យភាសាដែលប្រើនៅប្រទេសហើយនឹងភាសាដែលប្រើនៅសាលាដូចតែមួយកុំឲ្យគាត់ច្រឡំហើយនឹងដកឧបករណ៍ដកអីចេញហើយនឹងយើងចាប់ដើមបង្វឹកឲ្យគាត់ប្រើម្រាមដៃប្រើអីមកវិញនៅពេលដែលនិយាយគឺចាប់ដើមសម្លឹងមើលមុខគាត់អីគាត់ហើយនឹងម្ដាយអាសាយកគាត់មកអោបអីយ៉ាងពីព្រោះ connection គឺបងប្អូនដឹងហើយលើសពីពាក្យសម្ដីអញ្ចឹងគឺគាត់ត្រូវការថ្នាក់ថ្នមការលើកដាក់សម្លេងការប៉ះការអោបការថើបដើម្បីធ្វើម៉េចឲ្យគាត់ដោះអារម្មណ៍នឹងមកវិញអញ្ចឹងណាយើងជួយបានមួយចំនួនតែមួយចំនួនទៀតក៏រៀងពិបាកដែរអញ្ចឹងណាបាទយើងប្រឹងប្រែងឲ្យនឹងគ្រូនៅពេលដែលគាត់ជួបជាមួយនឹងស្ថានភាពមួយហ្នឹងគឺបើខ្ញុំតែងតែលើកទឹកចិត្តឲ្យគាត់ទ្រាំធ្វើមកជួយក្មេងអញ្ចឹងណាបាទអញ្ចឹងនៅកន្លែងហ្នឹងខ្ញុំចង់ចែកម្លែកបន្តិចនៅកន្លែងហ្នឹងឯងដែលខ្ញុំគិតថាតាមពិតទៅដោយចំណុចមួយនេះវាសំខាន់ណាស់នៅក្នុងសង្គមហើយនឹងខ្ញុំអត់ចង់ឲ្យក្មេងណាម្នាក់ធំឡើងដោយគាត់អត់មានជំងឺ autism ហ្នឹងវាទៅជាជាប់ឈ្មោះ autism ពីព្រោះ autism គឺជាជំងឺពីកំណើតប្រាជ្ញារបស់គាត់គឺអត់លូតលាស់ទេអញ្ចឹងណាបាទហើយនឹងក្មេងខ្លះសូម្បីតែឈ្មោះគាត់យើងហៅគាត់អត់ recognize ឈ្មោះគាត់ប៉ុណ្ណឹងធម្មតាកូនក្មេងកូនង៉ែតចាប់ដើមរៀងដឹងទេតាយើងហៅឈ្មោះគាត់សោយគាត់អីហ្នឹងចឹងដល់ពេលឃើញខ្លះ2 3ឆ្នាំហើយចូលសាលាយើងហៅឈ្មោះគាត់អត់មានភ្ញោចអីបន្តិចប៉ុណ្ណាអត់មានភ្ញោចអត់មានរំញោចអីបន្តិចហ្មងបាទអញ្ចឹងយើងអាណិតក្មេងយើងអាណិតអញ្ចឹង
នៅពេលដែលបងប្អូនរៀន connecting នេះនៅពេលដែលបងប្អូនព្យាយាមអនុវត្តបងប្អូនអាចមើលឃើញហើយនឹងវាជួយនៅក្នុងសង្គមបានច្រើនដូចបងប្អូនមើលឃើញប៉ូលីសមួយដែលគាត់ដោះស្រាយបញ្ហាជាមួយនឹងក្មេងម្នាក់ដែលគាត់កើត autism ដែលព័ត៌មាន CNN ណាខ្ញុំធ្លាក់ទៅហ្នឹងឃើញប៉ូលីសហ្នឹងគឺគាត់ប្រើចិត្តប្រសាសន៍គាត់ប្រើសិតតែតិចនិចដែលយើងរៀននឹងឯងដើម្បីទៅ connect ជាមួយនឹងកូនក្មេងម្នាក់ហ្នឹងបាទរហូតដល់កូនក្មេងម្នាក់ហ្នឹងគឺគាត់ចាប់ដើមស្គាល់ប៉ូលីសហ្នឹងគិតថាប៉ូលីសហ្នឹងដូចមិត្តភក្តិគាត់ដូចអីគាត់អញ្ចឹងតែចរិតប៉ូលីសតាមពិតអត់ជាទូទៅនៅក្នុងកាសែតផ្នែកជាពិសេសដូចនៅអាមេរិកហ្នឹងគឺគេខ្លាចប៉ូលីសខ្លាចអីប៉ុន្តែគាត់បង្ហាញអារម្មណ៍ជាមួយនឹងកូនក្មេង autism ហ្នឹងដូចមិត្តភក្តិដូចអីអញ្ចឹងដើម្បីឲ្យ connect ជាមួយគ្នាបានអញ្ចឹងបាទអញ្ចឹងតាមពិតវានៅចូលដល់កន្លែងមួយទៀតការដែលចិញ្ចឹមក្មេងហើយនឹង connect ហ្នឹងក៏យើង link ជាមួយនឹង fixed mindset ហើយនឹង growth mindset ដែរការដែលសរសើរក្មេងការដែលសរសើរបុគ្គលិកយើងក៏អញ្ចឹងដែរកុំសរសើរឬក៏កុំអរគុណ who they are សរសើរហើយនឹង gratitude what they have done ឪពុកម្ដាយច្រើនណាស់អូកូនប៉ាកែកូនឆ្លាតណាសរសើរធ្វើអាហ្នឹងបានរួចកូនប៉ាកែកូនឆ្លាតណាដល់ពេលអញ្ចឹងពីទូចអត់ទាន់ដឹងអីច្រើនមកគឺលឺតែឆ្លាតប៉ាកែឆ្លាតប៉ាកែឆ្លាតប៉ាកែក្មេងល្អឆ្លាតប៉ាកែក្មេងល្អដល់ពេលគាត់ធ្វើលំហាត់អត់បានល្អវាទៅជារឿងផ្ទុយគ្នានៅពេលដែលគាត់ឮមិត្តភ័ក្តិនិយាយថាគាត់ធ្វើអានេះខុសធ្វើអានេះអត់ត្រូវគាត់ចាប់ដើម react គាត់ចាប់ដើមមានបញ្ហាណាដោយសារតែគាត់ទទួលស្គាល់ថាគាត់គឺជាក្មេងល្អគាត់ជាក្មេងឆ្លាតអញ្ចឹងដាច់ខាតគឺអត់មានធ្វើអីខុសទេរឿងគ្រប់យ៉ាងគាត់ធ្វើគឺត្រូវទាំងអស់អញ្ចឹងណាអញ្ចឹងអាហ្នឹងបានបដោះឲ្យគាត់មានអារម្មណ៍អញ្ចឹងហើយនៅពេលដែលគាត់ចាប់ដើមចូលទៅក្នុងសង្គមគឺគេប៉ះគាត់អត់កើតទេប៉ះគាត់អត់កើតហើយនឹងគាត់អត់ប្រឹងទេដោយសារតែគាត់ធ្វើបានប៉ុណ្ណឹងម្ដាយគាត់ថាគាត់ឆ្លាតហើយហ្នឹងធ្វើបានប៉ុណ្ណឹងគាត់ជាកូនល្អហើយហ្នឹងអញ្ចឹងបានន័យថារាល់ថ្ងៃហ្នឹងគាត់ជាក្មេងឆ្លាតហើយនឹងគាត់ជាកូនល្អរួចស្រាប់ហើយអញ្ចឹងគាត់មានចាំបាច់ត្រូវប្រឹងអីទៀតណាអញ្ចឹងរបៀបសរសើរហើយនឹងរបៀបអរគុណគឺសរសើរឲ្យចំដូចម៉ាគាត់និយាយហ្នឹងសរសើរឲ្យចំបើសិនតែកូននឹងធ្វើលំហាត់ប្រហែលវិធីបូកហ្នឹងធ្វើហើយគាត់ប្រឹងប្រែងកូនប្រឹងធ្វើលំហាត់ហ្នឹងបានល្អសរសើរឲ្យចំកន្លែងហ្នឹងហ្មងកុំគ្រាន់តែធ្វើលំហាត់កណិតមួយចំបានពិន្ទុច្រើនកូនឆ្លាតណាសម្រាប់ខ្ញុំអត់សរសើរតាមបែបហ្នឹងឯងអញ្ចឹងចង់សរសើរឲ្យចំជាមួយនឹងសកម្មភាពដែលគាត់ធ្វើបាទចង់អរគុណគាត់ក៏អរគុណចំចំណុចដែលគាត់ធ្វើដូចគ្នាដែរពីព្រោះបុគ្គលិកខ្លះបងប្អូនចាប់អារម្មណ៍បងប្អូននេះមនុស្សប៉ាកែមកបុគ្គលិកល្អមកដល់ពេលថ្ងៃណាមួយយើងឲ្យ feedback គាត់មិនតិចគាត់ឆាប់តូចចិត្តគាត់ឆាប់តូចថ្លើមហើយពីព្រោះរាល់ដងមេសរសើររហូតមនុស្សល្អបុគ្គលិកល្អរហូតមានរឿងអីដែលគាត់មិនល្អនៅចំណុចណាអញ្ចឹងនៅពេលដែលណែនាំមានបញ្ហាភ្លាមបាទអញ្ចឹងរបៀបសរសើររបស់យើងគឺសរសើរឲ្យចំចំណុចផងដែរអញ្ចឹងណាដើម្បី connect ជាមួយគ្នាអូខេអញ្ចឹងខ្ញុំគិតថាពេលវេលាយើងដល់ហើយនឹងយើងនឹងមាន group អរគុណបងប្អូននៅតែមានវត្តមានដដែលហើយនឹងខ្ញុំជឿថាបងប្អូនយើងពិតជាចង់ជជែកគ្នាលេងច្រើនប៉ុន្តែបងប្អូនក៏ត្រូវការពេលវេលាដើម្បីសម្រាប់ដែរអញ្ចឹងណាតែយ៉ាងណាក្តី group Telegram យើងគឺនៅរក្សាទុកដដែលបងប្អូននៅតែអាចសាកសួរដដែលហើយនឹងប្រសិនបើមានសំណួរណាដែលបងប្អូនគិតថាវាអាចជាលក្ខណៈ private បងប្អូនអាច direct ទៅមកក៏បានអាច direct មកខ្ញុំក៏បានខ្ញុំស្វាគមន៍ណាបាទ Okay so Mark can you say something goodbye to our yes. I want to thank all of you for these times together, for your encouragement to us by being here and so attentive every week. It's given me pleasure. Every Tuesday I wake up
early and excited because I get to meet with you that day. So I appreciate it. I hope international travel improves so I can come to Cambodia and meet you in person. That would be great for me. I hope to be able to meet you. I would love to speak at your company, but even if I don't, I just want to be your friend. And Chanarith, I thank you for inviting me to be a part of this with you. It's always good to work with you. You are the very first person I ever met in Cambodia, and it's always good to see you. I look forward to the next time. Chanarith and I were talking earlier. I've only been to Phnom Penh. I've not been to Siem Reap or anywhere else in Cambodia. Kena yang mui-mui chữ ở hai